ិត្តខ្លាំងដែលស្រីជេឡូឡានិងគំរាមប្រើប្រាស់អាវុធលើជាងកាត់សក់ត្រូវបានកម្លាំងស្មាតកិញចាប់ខ្លួនបានហើយយោងតាមគណនី Facebook មួយដែលមានឈ្មោះថាសៀសៀតលេងបានឲ្យដឹងថាបុរសចិត្តខ្លាំងដែលស្រីជេឡូឡានិងគំរាមប្រើប្រាស់អាវុធលើជាងកាត់សក់ត្រូវបានកម្លាំងស្មាតកិញចាប់ខ្លួនបានហើយនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការតាមផ្លូវច្បាប់តាមប្រភពព័ត៌មានបានឲ្យដឹងថាជនសង្ស័យខាងលើមានឈ្មោះលឹមសុងឆៃអាយុ33ឆ្នាំមុខរបរជាអាជីវករស្នាក់នៅសង្កាត់ទួលទំពុង1ខណ្ឌចំការមនរាជធានីភ្នំពេញជនសង្ស័យជិះរថយន្តមួយគ្រឿងម៉ាកលុយស៊ី507ពណ៌សពាក់ស្លាកលេខភ្នំពេញ 2AG ក្រេ2បានស្រែកជេរលូឡានិងគំរាមប្រើប្រាស់អាវុធលើជាងកាត់សក់ដោយមានកាំភ្លើងប្រើកាសៀតចង្កេះនិងមានគ្រាប់ពិតចំនួន3គ្រាប់គូបញ្ជាក់ផងដែរថាហេតុការណ៍ស្រីជេឡូឡានឹងគម្រាមប្រោសប្រាសអាវុធខាងលើក៏ឡើងនៅថ្ងៃទី2ឧសភា2023តែទៅបង្កការភ្ញាក់ផ្អើលតាមបណ្ដាញសង្គមនៅថ្ងៃទី3ខែឧសភានេះ